អាញាធរដុតបំផ្លាញចោលជើងមាន់បង្កកខុសច្បាប់2តោនដែលគ្រោងនឹងចែកចាយនៅរាជធានីភ្នំពេញជើងមាន់បង្កកខុសច្បាប់ប្រមាណ2តោននាំចូលពីប្រទេសជិតខាងត្រូវបានក្រមការងារអន្តរាគមន៍បង្ក្រាបបទល្មើសចលនាសត្វនៃអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វបង្ក្រាបនិងដុតបំផ្លាញចោលនៅទីលានចាក់សំរាមខណ្ឌដង្កោកាលពីថ្ងៃទី26ខែសីហាលោកហ៊ុនសរ៉ាត់អនុប្រធាននាយកដ្ឋានសុខភាពសត្វនិងសុខភាពសាធារណៈបសុព្យាបាលបានឲ្យដឹងថាការដុតកំទេចចោលនៅផលិតផលខុសច្បាប់ខាងលើនេះដោយមានកិច្ចសហការជាមួយមន្ត្រីការិយាល័យផលិតកម្មនិងបសុព្យាបាលរាជធានីភ្នំពេញនិងសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាព្រមទាំងមានការអនុញ្ញាតពីព្រះរាជអាជ្ញានៃអัยការអមស្លាដំបងរាជធានីភ្នំពេញផងដែរដោយលោកបន្តថាកាលពីវេលាម៉ោង 10:30 នាទីថ្ងៃទី14ខែសីហាឆ្នាំ2024ដោយមានបទបញ្ជាផ្ទាល់ពីលោកតាន់ផាន់ណារ៉ាប្រតិភូទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មបានចាត់តាំងឲ្យក្រុមការងារអន្តរាគមន៍បង្ក្រាបបទល្មើសចលនាសត្វនិងផលិតផលសត្វចោះឃាត់ត្រួតពិនិត្យរថយន្តមួយគ្រឿងម៉ាហ៊ីយិនដៃពាក់ស្លាកលេខភ្នំពេញនៅជិតផ្សារទួលពង្រោភូមិត្រពាំងរំចេកសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជាលទ្ធផលក្រុមមន្ត្រីបច្ចេកទេសរកឃើញជើងមាន់200កេសក្រដាសស្មើនឹង2000គីឡូក្រាមតាមការពិនិត្យជាក់ស្ដែងផលិតផលសត្វបង្កកទាំងអស់នេះគឺនាំចូលពីប្រទេសជិតខាងស្ទុបទុកនិងលក់ចែកចាយនៅរាជធានីភ្នំពេញដោយគ្មានលិខិតអនុញ្ញាតអ្វីទាំងអស់និងជាផលិតផលបំណែកសាច់បង្កកដែលក្រសួងពាណិជ្ជកម្មនិងក្រសួងកសិកម្មចាត់វិធានការផ្អាកធ្វើការនាំចូលជាបណ្ដោះអាសន្នរយៈពេល6ខែពលគឺចាប់តាំងពីថ្ងៃទី12ខែមេសាឆ្នាំ2024មកម្លេះFafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ